បើយោងតាមកាសែត ជប៉ុនជាប្រទេសដីកោះដែលត្រូវការធម្មពុជាចាំបាច់ដោយឧស្ម័នធម្មជាតិប្រហែល10%ត្រូវបាននាំចូលមកពីរុស្ស៊ីជប៉ុនក្នុងខែមករានិងកុម្ភៈជប៉ុនបាននាំចូលប្រេងពីរុស្ស៊ីជាង7.4000ដុល្លារក្នុងមួយបារ៉ែលតម្លៃ70ដុល្លារជប៉ុនជាប្រទេសជី7តែមួយគត់ដែលមិនទាន់ផ្ដល់អាវុធដល់សហរដ្ឋអ៊ុយក្រែនហើយលោកនាយករដ្ឋមន្ត្រីហ្វូមីលគីស៊ីដាគឺជាមេដឹកនាំចុងក្រោយនៃក្រុមប្រទេសជី7ដែលបានទទួលសញ្ញាកិច្ចន
ប្រទេសអូស្ត្រាលីព្រមព្រៀងគ្នាកំណត់តម្លៃ60ដុល្លារក្នុងមួយបារ៉ែលលើប្រេងឆៅរុស្ស៊ីដែលជាការដាក់ទណ្ឌកម្មលើរុស្ស៊ីពាក់ព័ន្ធសង្គ្រាមលោកលុយលើអ៊ុយក្រែន។